ពូទិស័តនេះដែលបច្រាស់ទឹកមកមកដល់យើងសយោព្រះមលូនឹងគេកាត់ជាប់នឹងអត់នៅដាច់ខ្សែចំណងនឹងចែមកដែលបច្រាស់មកមកដល់ចាយុលនេះចេកយុលនេះគេហៅចាយុលទៅនឹងយូរយូរចេកយុលឲ្យដាក់ទៅជាកាប់កលាញ់បើចេះតែនេះចេះគេបើឡាអញ្ចឹងមកដល់ចាយុលនឹងពាក់ជាប់ក្នុងអាឡេដើមចានឹងវាធំយុលចូលក្នុងស្ទឹងចេះអរឡងចឹងទៅហើយដើមពូនឹងក៏ដែកមកទៀតមកទៅនៅនឹងដល់នេះវាលើងអាចារ្យនឹងរួចពីនឹងមកទៀតបានមកទៅនៅនេះនៅដើមសុភីនេះសុភីនឹងតូតូនស្ទឹងនៅមកស្ទឹងនេះពីមកច្រាំងណាបាទចឹងក៏មកទៅនៅនឹងហើយដល់ចាស់ប្រតិចារពីដើមសបូនអ្នកខ្លាំងណាអ្នកមានចំណេះវិជ្ជាមានអាគមអមអាមអីហ្នឹងនាំគ្នាតន្ទងយកអំបោះ7ខ្សែហ្នឹងយកមកគួចហើយក៏គេធ្វើរៀបជាបាយសីធ្លាបជាតធអីណាគ្រប់សពបែបយ៉ាងណាអានេះរៀបបូជាផ្កាភ្ញីអីគេតន្ទងចេញមកបានឈ្មោះគេហៅថាបានការបានការហើយយើងយល់ណាបាទដល់យូរយូរទៅคล้ายទៅជាបាកានអានេះវាចឹងឯណាបង្កើសង្គ្រាមកាត់ក្បាលកាត់អីយកទលក់ថៃនោះកាត់យកទៅចេញតាមនេះទៅទៅត្រូវមីននោះអាអ្នកយកទៅដបងនឹងយកទៅត្រូវមីននៅនេះនោះខាងចុងភូមិអាពួកស្វាយត្រាននឹងយកបន្តទៅទៀតទៅយកទៅងប់តាមផ្លូវគេបាញ់គេអីណាតាមផ្លូវអស់ពី3តម្លាក់នោះទំអាអ្នកយកទលក់នឹងមានអីគេបាញ់គេបាញ់គេយកបន្តទៅទៀតយកបន្តទៀតគេបាញ់ទៀតគេបាញ់គេចាប់ដាក់គុកលើមានបានចាយងប់អស់បកកាយគេយកទៅទុបទនុបតាណៈ7អាទ្វាទឹកតាណៈ7ពីកាលចំនួន3ឆ្នាំពីដើមកាលឲ្យខ្ញុំនៅប៊ូយប់ឡើងចឹងភ្លេងពិនពៀតថ្ងៃ8ថ្ងៃពេញបោលឿទៅហឹងអត់តាល្ងាចថ្ងៃ8ថ្ងៃពេញបោហ្នឹងពិនពៀតចាប់ចាប់អត់តាល្ងិតមកមើលមិនដឹងភ្លេងនឹងឮណាមកដល់នេះឮនោះទៅនោះឮនេះពីដើមគាត់នៅត្បូងនៅទៅលោកនឹងចេះតែស្ពឹកហើយយូរយប់ឡើងជួងកាលពួកអមនុស្សមកចាប់តែងជើងចាប់ស្រាតស្បងលោកនេននេនជួងកាលតែងខ្សែសពតពោស្អីនឹងសម្រាតខោសម្រាតស្បងអីនឹងបាទអរញ្ញាគ្រប់ជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានជាមួយនឹងខ្ញុំបាទរៀនដេលីហើយនឹងបងសង្ឃឹមថ្ងៃនេះខ្ញុំមានរឿងពិសេសមួយទៀតនៅទឹកដីខេត្តពោធិ៍សាត់តដែរយើងអត់ទាន់ចេញពីទឹកដីខេត្តពោធិ៍សាត់ទេបាទហើយថ្ងៃនេះដែលយើងមកដល់រឿងថ្មីមួយទៀតគឺនៅឯវត្តបាកានបាទនៅស្រុកបាកានដែរពុកម៉ែបងប្អូនវត្តនេះគឺល្បីរន្ទឺនៅស្រុកបាកានណាមិនស្គាល់ហើយវត្តនេះផងដែរគឺមានបារមីក៏ដូចជាស័ក្តិសិទ្ធិដែលពុកម៉ែបងប្អូនតែងតែអញ្ជើញមកដើម្បីបន់ស្រន់បួងសួងសុំនេះសុំនោះអញ្ចឹងណាហើយទទួលបានផលថ្ងៃនេះយើងជួបជាមួយនឹងលោកតាដើម្បីគាត់និយាយរៀបរាប់តកតងជាមួយនឹងរឿងរ៉ាវទាំងអស់នោះជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាបាទជាដំបូងជម្រាបសួរលោកតាបាទលោកតាបច្ចុប្បន្នប្រហែលហើយបាទ8686ហើយបាទបងសង្ឃឹម2ជាន់ណា2ដង3 3ហ៎បាទលោកតាបាទបច្ចុប្បន្ន86ហើយអញ្ចឹងបាទនេះថាលោកតាអាចនឹងដឹងអំពីរឿងរ៉ាវនៅក្នុងវត្តនេះជាច្រើនឥឡូវជាដំបូងចង់នៅក្នុងព្រះវិហារសិនសុំសួរឈ្មោះលោកតាបន្តិចសិនអូបើឈ្មោះលោកតាលោកនាមអីដែរមីញូមីញូបាទលោកតាញូខ្ញុំថាលោកតាញូបាទបបាយហ្នឹងហើយស្គាល់ហ่าបាទលោកតាដល់ខាងស្រុកអីខាងនោះផុតផុត
ភូមិលោកតាទៀតគេស្គាល់ទេណាស្គាល់បាទខ្ញុំអាចារ្យយូគីផងអូទឹកឈប់2ឆ្នាំនេះដែលខ្ញុំជារីដើមរួចចុងតើនៅតែនៅអតូតយ៉ាងទៅចិត្តចិត្តយ៉ាងទៅគ្រាន់ធ្វើជាប្រធានគេគ្រាន់តែប្រាប់គេធ្វើចេះចេះចេះបាទបាទលោកតាឡាតាឥឡូវយើងចូលរឿងតែម្ដងទៅបងខ្ញុំលោកតាឥឡូវចង់ងាកចូលទៅក្នុងព្រះវិហារខ្ញុំធ្លាប់ឃើញតែតាមវត្តផ្សេងផ្សេងព្រះវិហារព្រះអង្គតែងតែបែរប្រភេទទៅកើតតែព្រះអង្គនៅក្នុងបែរទៅបែរប្រភេទទៅលេចវិញឡើយយ៉ាងណាដែរឡើយអូអានឹងខ្ញុំក៏កើតមិនទាន់ដែរណាបាទឡើយព្រោះគាត់ដែរលឺដូចចាស់បុរាណមកដែលគាត់ចាស់ចាស់ជាដូនជាទួតខ្ញុំអីណាគាត់តែងនិយាយថានឹងគេការពារទឹកដីការពារមើលទៅថៃខាងលើមើលទៅយួនអូបាទអញ្ចឹងវិញបាទបាទធម្មតាការចាស់ចាស់ទេណាខ្ញុំកើតមិនទាន់នេះនឹងមិនទេព្រោះតែព្រះអង្គចាស់យូរហើយបាទព្រះអង្គនឹងពីដើមសិតតែសម្រិតបាទបាទព្រោះថាខែដូចតែយើងប្រជាពលរដ្ឋមានជំងឺមានអាសន្នអីណាភ័យអាសន្នអីតែឲ្យភេទបាទឲ្យភេទបាទចេញឈាមតាមមាត់ហ្នឹងមកអានឹងមានរឿងហ៎មានភេទបើមិនអាសន្នទៅរោគចុកក្អួតអីណាកើតកញ្ជ្រឹលកើតអីហ្នឹងអានឹងឲ្យភេទណាអានឹងដែលខ្ញុំកើតតាន់បាទអឺដែលចេញហ្នឹងព្រះអង្គចេញឬក៏ចេញពីព្រះអង្គមកចេញពីព្រះអង្គប្រហែលបាទចេញពីព្រះអង្គមកចេញលោហិតបាទលោហិតមកមកក្រហមនោះហ្នឹងយើងអាចសន្និដ្ឋានតោស្រុកយើងអត់ស្រួលទេបាទបាទយើងចំណាំអញ្ចឹងណាចាស់ចាស់គាត់ចំណាំអញ្ចឹងបាទបាទអូឲ្យតែមានរឿងអូតែមានហេតុភេទអីដូចថាមិនស្រួលកូនចៅអ្នកភូមិអ្នកស្រុកនិងកូនចៅចំណុះជើងវត្តហ្នឹងអោយភេទបាទបាទជួនកាលក៏ហូរទឹកភ្នែកទៅអូមានហូរទឹកភ្នែកបាទមានហូរជួនកាលក៏ហូរតាមមាត់ចឹងមកឈាមអីចឹងអូបាទនឹងចាស់ចាស់ក៏ថាអូស្រុកយើងអត់ស្រួលទៀតអើយមិនមានអសន្នអីមានរោគមានអីណារោគសត្វរោគពលាត់អីណាឈឺសត្វពលាត់អីណាចឹងទៅអាហ្នឹងទៅលើរោគតែបើដងមួយសង្គ្រាមអីមានឲ្យហេតុភេទបាទឲ្យហេតុឲ្យភេទឲ្យហេតុទាំងបាទឲ្យហេតុដូចគ្នាស្រក់ទឹកភ្នែកចេញទឹកភ្នែកហូរទឹកភ្នែកមកបណ្ដោះបាទចាស់ចាស់ក៏តែយើងអត់ស្រួលទេដែរប្រទេសយើងចេញទឹកភ្នែកសំណោះសំណោកូនចៅដូចជាក្នុងសម័យរបបបល័យពុជាអីក្នុងកាលនោះមានហេតុភេទដែរមានបាទមានទៀតជុំបាទជុំមកបងស័ក្តិសិទ្ធិមិនធម្មតាអូនអេដល់មក3ខែ3ឆ្នាំនេះវាអត់សូវនេះទេណាអត់សូវស័ក្តិសិទ្ធិទេព្រោះវាយងកាលសង្គ្រាមលន់នល់បាទយកកាត់ក្បាលកាត់អីយកទលក់ថៃឯនោះទៅយកទៅងប់តាមផ្លូវគេបាញ់គេអីណាតាមផ្លូវអស់2 3តម្លាក់នោះទុំអាអ្នកយកទៅលក់នឹងមានអីគេបាញ់គេយកបន្តទៅទៀតយកបន្តទៀតគេបាញ់ទៀតគេបាញ់គេចាប់ដាក់គុកនៅថៃហ្នឹងទៅលុយមានបានចាយងប់អស់គេទៅដល់គេយកកាលពីសម័យគេអីសម័យលន់នល់បាទសម័យលន់នល់មកអាមេរិកាំងមកអាមេរិកាំងបាទកាត់យកទៅចេញតាមនេះទៅត្រូវមីននោះអាអ្នកយកទៅដបងនោះយកទៅត្រូវមីននៅនេះនៅខាងចុងភូមិនោះបាទអាគេអាពួកស្វាយត្រាននឹងយកបន្តទៅទៀតមកយកបន្តទៅទៀតបាទពី3តម្លាក់បាទបាទ
អញ្ចឹងប្រកែបច្ចុប្បន្ននេះប្រកែថ្មីបាទថ្មីទេនេះថាគេរកសាងចំនួនជួសតាងចំនួនបាទតែប្រកាយនៅបាទប្រកាយប្រកាយគេយកទៅទុបទនុបតណៈ7អាទ្វារទឹកតណៈ7ពីកាលចំនួន3ឆ្នាំយកអស់នេះប្រកាយហ្នឹងក៏សាងសង់ថ្មីធំនេះអញ្ចឹងលឿនហ្នឹងក៏ចឹងដែរយកទៅទុបយ៉ាងម៉េចរៀបថ្មយកទៅទុបនោះណោះយកទុបធ្វើទនុបទុបស្ទឹងរើចែកដីនេះអីនេះគេសាច់ចែកដីថ្មីតែនេះបាទអូចែកដីចាស់អត់មានអញ្ចឹងទេអញ្ចឹងយកប្រកាយព្រះអង្គយកទៅទុបទនុបទៅធ្វើទ្វារទឹកធ្វើទុបទនុបនោះតណៈ7អញ្ចឹងកាលហ្នឹងអូរបបអពតរបប3ឆ្នាំ8ខែណាបាទអើបាទអូយយអញ្ចឹងបានន័យថាពេលហ្នឹងគឺគាត់មិនខ្វល់ថាស័ក្តិសិទ្ធិអីមិនស័ក្តិសិទ្ធិមិនខ្វល់គ្រប់អីទេគឺយកទៅធ្វើទឹកគ្រប់ធម្មតាធម្មតាអញ្ចឹងហាក់ដូចជាកំណាត់ឈើអញ្ចឹងអស់បាទឬអស់ពហិយអីនេះមានទេនោះជាតិដីទៅទេអស់ពហិយហ្នឹងរើយកទៅធ្វើដែរបាទយកទៅអស់លីធ្វើថ្មីនេះនេះស្អាថ្មីទេស្ដាប់តាមលោកតាមានប្រសាសន៍ទៅគ្រប់យ៉ាងគឺត្រូវការចំនួន3ឆ្នាំនេះវត្តប្រការនឹងស្ងើអាលីងបណ្ដោយបាទអាលីងបណ្ដោយសល់តែគ្រឹះបាទសល់តែតួនេះទេបាទពហិយលើពហិយក្រោមនេះអីអាលីងគ្មានសល់ទេអញ្ចឹងគ្រប់មកវិញបាទនេះតែព្រះអង្គដែលនៅខាងក្នុងហ្នឹងគឺថ្មីទាំងអស់ទេបាទសាងតម្លាងទេបាទព្រះអង្គពមុនគឺជាសម្រិទ្ធជាតិសម្រិទ្ធថ្មដែរប៉ុន្តែថ្មរៀងថ្មបាទលោកថាត្រូវប៉ានរបស់គេណាបាទមានថ្មនឹងដូចជាអានេះយើង7 7អញ្ចឹងយប់យើងព្រាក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 ឬអានេះគេហៅស្អីអាបរតនោះណាបរតបាទអាបរតយូយអញ្ចឹងមិនធម្មតាបាទពោះចិត្តបាទយកខ្លួនយកកាយបងប្អូនព្រះអង្គប៉ុណ្ណាក្បាលប្រកែនោះហើយអីហ្នឹងអង្កលរបបលន់ដល់បាទអត់ដល់ខ្លួនបង្ហើយក្នុងកំតិចកំទីបង្ហើយតណ្ដា7នេះអាចចំនួន3ឆ្នាំនេះបាទអូបាទបងហើយភ្នំនេះអីគោះអស់នេះថ្មនេះរៀបថ្មីទេបាទអើលោកទិញមករៀបថ្មីតាបាទបាទបាទគោះកាយអស់លីងនៅសល់បន្តិចលើកពោចលើកបន្តិចអាហ្នឹងហើយអពុកម៉ែ9អញ្ចឹងកន្លែងនេះបាននេថាយើងនិយាយមិញតទៅជាមួយនឹងព្រះអង្គនៅក្នុងព្រះវិហារអញ្ចឹងសម័យនោះមានតែព្រះអង្គមួយព្រះអង្គនោះឬក៏មានព្រះអង្គផ្សេងដែរឡើយក្នុងព្រះវិហារនេះមានតែម្អងទេលើកស័ក្តិសិទ្ធិណាដូចថាប្រកែឲ្យហេតុឲ្យភេទហ្នឹងណាបាទបាទមានមកតួអង្គមួយអញ្ចឹងទៅលើមកតួអង្គមួយទៅគាត់នៅលើមានប្រមុខកលៀនមានអានន្តអីព្រះអានន្តអីអូបប្របាទអូបអីណាខាងលើហ្នឹងនៅខាងក្នុងខាងក្នុងហ្នឹងប៉ុនយ៉ាងខាងអា3ឆ្នាំនេះលេងខ្ទេចខ្ញុំសល់ចាឥឡូវនេះឥឡូវតើតោងមួយនឹងព្រះអង្គធំនៅក្នុងនេះឥឡូវនេះបើតើតោងជំនឿដែលបរិស័ទគាត់អញ្ជើញមកថ្វាយបង្គំព្រះអង្គហ្នឹងគាត់ស័ក្តិសិទ្ធិខ្លះខ្លះដែរទេឬក៏យ៉ាងដែរបាទនេះវាដូចជាស័ក្តិសិទ្ធិដែរបាទនេះដូចរងអ្នកតានេះអូបាទកូនចៅគេនៅអាមេរិកនោះទូយសពប្រាប់គេថាធ្វើរូបផ្ទះឲ្យអញនៅផងទៅប្រាប់ទៅប្រាប់នៅអាមេរិកហ្នឹងគេមកធ្វើឲ្យគាត់តារែកតាសម្រាប់រែកតាហ្នឹងតៃគេហ៎តារែកតារែកបាទតារែកតារែកអូតារែកបាទតាសម្រាប់រែករែកអូតារែកគាត់មានប្រវត្តិយ៉ាងម៉េចដែរតាអឺពីលើអាហ្នឹងគាត់ដាក់ជើងខ្លាំងចម្បាំងថៃខ្មែរហ្នឹងណាបាទគាត់ដាក់ខ្លាំងគាត់ជាមេតបខ្មែរយើងបាទបាទចំនួនអឺ
ឃ្លាំងមឿងបាទអូចំនួនដៃគូគាត់ណាបាទបាទដៃគូគាត់ដៃគូជាមួយតាឃ្លាំងមឿងបាទជាមួយឃ្លាំងបាទបាទតើអ្នកតស៊ូតស៊ូដើម្បីទឹកដីខ្មែរដើម្បីទឹកដីរបស់យើងការពារទឹកដីបាទសុខចិត្តបដូរជីវិតអញ្ចឹងបានន័យថាគាត់ស្លាប់នឹងយូរហើយក៏ប៉ុន្តែអត់មានទីតាំងកន្លែងណាដែលគាត់អត់ស្នាក់នេះទេតើបតែបានអ្នកដែលកសាងថ្មីតាមការប្រយោជន៍សពអញ្ចឹងទៅអឺនោះពីដើមមានដែរពីការក្តីខ្ញុំនោះតូចតូចនោះណាបាទរោងយើងធ្វើធម្មតាផ្ទះសតសឈើណាបាទបាទបាទព្រោះយើងពីដើមគ្មានស៊ីម៉ងត៍គ្មានអីណាបាទក្របាទអញ្ចឹងធ្វើអារោងឈើនឹងដាក់ក្តារក្រាក់បកគូកាក់ធ្វើតសហើយអញ្ចឹងទៅបាទរៀបអញ្ចឹងទៅដល់ម៉លនេះនឹងមកចំនួនយើងក្រោយនឹងបានគេធ្វើស្អីស្អប់អីនឹងបាទអូតំកល់តំកើណាបាទហើយចុះគេក៏ចេះតែមកបន់មកស្រន់នឹងបានប្រកបដូចសេចក្តីរបស់គេប្រាថ្នានឹងបាទការងារអីគេខ្លះណាកូនប្រឡងជាប់អីចឹងទៅមកបន់ឲ្យប្រឡងជាប់ប្រឡងស្អីឲ្យចេញទៅក្រៅបានទៅបានចឹងទៅម្លោះអីគេចេះយកស្អីស្អប់មកថ្វាយមកប្រគេមកជូនទៅណាបាទបាទអើចុះតែតតងជាមួយលោកតារ៉េគាត់ជាបេតបដល់ខ្លាំងមួយសម្រាប់ទឹកដីខ្មែររបស់យើងប៉ុន្តែហេតុអីបានតែពាក់ព័ន្ធគ្នាជាមួយនឹងកន្លែងនេះឡើយកន្លែងវត្តបកាននេះអឺគាត់មកស្នាក់នៅគាត់មកស្នាក់នៅបាទអូគាត់មកស្នាក់នៅទៅវិញទេបាទបាទបាទថយខ្លួនមកស្នាក់នៅស្នាក់នៅវត្តនេះឯងបាទពេលការក្នុងសម័យសង្គ្រាមនឹងឯងបាទអូសម័យសង្គ្រាមល្វែកបាទសម័យល្វែកជប់ប្រាសាទយើងនេះវិញលោកអើមានដឹងថាប្រាសាទយើងហ្នឹងមានរឿងរ៉ាវយ៉ាងម៉េចខ្លះខ្លះដែរទេលោកអើតិចដោយអត់ដឹងខ្ញុំព្រោះមើលតាមរចនាបថប្រាសាទនេះក៏មានវ័យមិនជាតិចប្រមាណដែរអាចចំនួនកោវត្តទេដែរណាបងប្រាសាទនេះហ្នឹងមើលទៅតាមរចនាបថមើលទៅតាមសំណល់ថ្មរបស់យើងអញ្ចឹងណាជើអើនៅប្រាសាទនេះពីដើមកាលដែលអត់តន់វាយនេះគឺមានដល់កំពូលមានកំពូលដែរបាទអត់ទេអត់មានទេរៀបគេរៀបស្មើរៀបស្មើដាក់រូបបដិមាករណាបងអូដាក់រូបបដិមាករទៅលើបាទតែដល់ពេលគេយករូបបដិមាករចោលអស់ចឹងទៅការសម័យសង្គ្រាមហ្នឹងទៅក៏សល់ប៉ុណ្្នឹងបាទអញ្ចឹងនេះក្រោយទេការភាសានេះក្រោយទេអូរៀបបន្ថែមនេះមនុស្សតូចបាទតិចនេះបាទតាំងគេយកទៅធ្វើអាតនុបតនៈ7ហ៎3ឆ្នាំនេះបាទបាទអើរើតង់ពហិតង់អីនេះយកខ្លួនបកាយព្រះអង្គអីនេះយកទៅអស់គោះចែកដីពីដើមមកគូទៅនឹងមួយហើយមួយសិថ្មសុទ្ធហ្នឹងអត់មាននេះទេបាទចែកដីនេះចែកលេខកន្លែងនេះចែកដីកន្លែងនេះអានេះគេកសាងថ្មីកសាងថ្មីបាទពីដើមអត់ទេមានគ្មានក្បាច់ក្បូរអញ្ចឹងទេបាទថ្មបណ្ដោយដាក់រៀបយកគ្នានៅបណ្ដោយថ្មមូលតលដូចយើងអង្គយហ៎បាទបាទអឺថ្មផុកបាទបាទអញ្ចឹងក្រៅពីព្រះអង្គធំនៅខាងក្នុងព្រះវិហារដែលបែបប្រភពទៅខាងលិចហើយលោកតារាជនៅក្នុងវត្តរបស់យើងតើមានកន្លែងមានកន្លែងណាទៀតដែលពុទ្ធបរិស័ទក៏ជំនឿថាជាកន្លែងស័ក្តិសិទ្ធិជាកន្លែងដែលមានបារមីស្នងអញ្ចឹងណាមានកន្លែងផ្សេងព្រោះមិនលោកអើបានប្រាប់ថាមានព្រះអង្គធំមានលោកតារាជមានអីទៀតអត់មានយាយមួយនេះសក់ក្អូបគេហៅយាយសក់ក្អូបយាយទេពសក់ក្អូបយាយទេពបាទបាទហើយខ្លះគេហៅសក់ក្អូបបាទបាទនេះដូចរោងជាប់ជាប់មកចែកដីបាទធំពីដើមហ្នឹងណាបាទនៅជាប់ក្នុងរោងហ្នឹងបាទដូចថាអាហ្នឹងដូច
បើប្រពន្ធគាត់ក៏មិនដឹងអីទេគាត់ហ្នឹងថាហៅថាយាយទេពយាយទេពអញ្ចឹងណាយាយសក់ក្អូបយាយសក់ក្អូបបាទយាយទេពហ្នឹងដូនទេពដូនទេពហ្នឹងហើយតាក៏ស័ក្តិសិទ្ធិដែរល្អណាស់យាយទេពហ្នឹងក៏ស័ក្តិសិទ្ធិដែរស័ក្តិសិទ្ធិសិទ្ធិមានថ្មបុរាណសុទ្ធសាធអានឹងពីដើមហ្នឹងណាបាទបាទដល់មួយចំនួន3ឆ្នាំយកអស់លីងគ្មានសល់ទេស្ដាយបាទអញ្ចឹងបានថានេះអ្នកកាន់ធមែនហ្មងអត់មានធ្វើបាបធ្វើបុណ្យអីអាណាបើដូចកន្លែងខ្លះអូរើអត់បានទេកាលខ្ញុំទៅភៀសខ្លួនទៅនៅខេត្តបាត់ដំបងវត្តអឺគេហៅវត្តអឺនេះមួយបវលសកែវាសកែវាបាទគាត់ទៅរើអីខឿនអញ្ចឹងកាច់ចុកពោះបកាច់បកិនមួយមួយយោធាមានអីបាញ់គ្នាអីងប់ពីបីអ្នកលែងហ៊ានឬនៅទិសងាយសកែវាសកែវាបាទសកែវាបវលហ្នឹងហ่ะបវលបាទបាទវត្តសកែវាបាទវត្តសកែវាហ្នឹងបាទបាទអើដូចបារមីគេខ្លាំងឯងនេះគាត់តែណាស់អ្នកណាក៏មានជំនឿស័ក្តិសិទ្ធិមិនថាត្រឹមស្រុកខ្មែរយើងទៅអាមេរិកឯណានោះឃ្លែងទៅដល់ហ្នឹងអីហ្នឹងនៅគេបនបានជួនកាលបនតាក់តងបនពីអាមេរិកមកងបនពីអាមេរិកមកឥឡូវចង់និយាយថានៃចិត្តបនចិត្តធัวកន្លែងនេះគឺសំដៅទៅលើថាព្រះអង្គដែលលោកបកែស័ក្តិសិទ្ធិក៏ពិតមែនក៏ប៉ុន្តែលោកអត់ធ្វើបាបអ្នកដែរយកលោកឧទាហរណ៍ថាយកព្រះអង្គទៅធ្វើជាទនុបអីចឹងទៅក៏អត់ធ្វើបាបឯនឹងដែរធម្មតាប៉ុន្តែបើសិនជារឿងថាស័ក្តិសិទ្ធិតែសុំអីគឺបាននឹងបដាចង់លក្ខណៈអញ្ចឹងវាខុសអំពីនៅខាងសកែវាខាងនោះមែនទេអូខាងនោះបើថាប៉ះបានបាទបានទេឬអត់បានទេអញ្ចឹងអូឬអញ្ចឹងទៅបានប្រហែលដូចថាមកប្រឡោះអញ្ចឹងបាទវាយបានមកប្រឡោះហ្នឹងក្តៅហក់ទឹកក្ពើខំយកបាត់នឹងទៅណាហ្នឹង3ឆ្នាំកាត់3ឆ្នាំខ្ញុំភៀសខ្លួនវានេះទៅទៅនៅហ្នឹងបាទពវលហ្នឹងហើយនៅដល់សប្ងៃនៅសប្ងៃពហិយអីប៉ុន្តែគាត់ថាបាក់ណែនោះណាបាទបាទទីយកជ្រូកទៅដាក់ក្នុងពហិយហ្នឹងយកជ្រូកទៅដាក់ទៀតអញ្ចឹមជ្រូកអញ្ចឹមជ្រូកអីមានស្អីមិនខាត់ឆ្នាំនោះទៅប្លែកគឺដល់ថ្មអត់សាស្ត្រាអត់មែនតែនបណ្ដោះក៏សម័យហ្នឹងអូគេបានន័យថាសម័យ3ឆ្នាំនេះអើអត់នៅនេះទេអើភៀសខ្លួនខ្ញុំភៀសខ្លួនបាទព្រោះខ្ញុំយល់ថាអ្នកស្រុកកំណើតនេះណាបាទគេថាខ្ញុំនឹងសេអ៊ីអាចំនួនអូស្ទីលុនណលបាទចំនួនអាមេរិកកាំងលុនណលបាទបាទអើភៀសខ្លួនទៅខាងបវលទៅនៅបាត់ដំបងបាត់ដំបងចេញពីបាត់ដំបងខ្ញុំទៅនៅបវលអូហើយចេញពីបវលអឺថាបានដូចជាទៅខាងម៉េះវិញបាទម៉េះនេះវិញអានេះ79ណា79អាពេលចប់សង្គ្រាមហើយចប់សង្គ្រាមហ่ะម៉េះនេះវិញអូពេលដែលចប់សង្គ្រាមថ្មីថ្មីឥឡូវយើងបិទវងកញ្ចក់កន្លែងនេះស្អើបើកវងកញ្ចក់តិចណាពេលដែលអូមកដល់នេះវិញអាចថាចេញពីទឹកដីទៅ3ឆ្នាំក្នុងសម័យសង្គ្រាមពេលដែលយើងបោកវិញទឹកដីកន្លែងនេះមិនដែរអូបន្ទាប់ពីចប់សង្គ្រាមសិតតាប្រៃតាប្រៃអូបាទគ្មានទេរបស់របរខ្ទេចខ្ទីអស់លីខ្ទីដុះណែនតាន់តាប់ត្រៀនខេតប្រទាត់បោះដុះឲ្យជុំវិញខ្ញុំមានណាថាអូប្រៅឲ្យអូបាទនំលៀមរត់ចេញអស់លីបាទអស់លោកវិញគេជំលះយកចេញផ្សឹកអស់ចំនួន3ឆ្នាំហ្នឹងនៅវត្តនេះគឺតែម្អងក៏អត់មានដែរអត់ខ្ទីអស់លីបាទអស់អស់ទាំងពហិអស់ទាំងកុដអីអស់លីមានសល់នេះសារកសាងថ្មីទេកសាងថ្មីទៅអស់កសាងថ្មីហ្នឹងធម្មតា
វត្តរបស់យើងពីដើមដែលយើងមាននៅរតនសម្បត្តិជាច្រើនតាមអ្វីដែលលោកតារៀបរាប់ហើយក៏ជាវត្តដែលប្រកែស័ក្តិសិទ្ធិផងដែរមានតាំងពីបង់ស្រៀងសម្រាប់ចឹងណាអលកោណាខាងក្នុងមានតាំងពីទួលប្រាសាទបុរាណរបស់យើងចឹងចាត់ដីនេះវិញមានអ្វីពិសេសនៅខាងក្នុងអលកោណាអឺអាហ្នឹងដាក់សម្ភារៈដូចជាមាសដូចអីណាណាណារូបចម្លាក់រូបអីសម្រិតអីបាទចាស់ចាស់ពីដើមច្រើនថាយកមកផ្ញើវត្តណាទុកដាក់វត្តផ្ទិលខាត់ផ្ទិលស្អីណាដល់នេះថៃវាមកទាញយកអានឹងអស់ទៅនៅអានេះមួយដែលអត់មានស្អីមានព្រះមួយអង្គនៅក្នុងចែកដីណាវាអត់ទាញយកវាទាញយកអានេះមួយថៃវាមកយកបណ្ដោយអូបាទថៃវាមកយកកាលនោះឆ្នាំណាដែរអូថៃមកយកតែຕົងសម័យអត់ទាន់ដែរបាទខ្ញុំកើតមកសួរថាឃើញតាកំតិចនៅកោព្រោះព្រាត់ហ្នឹងខ្ញុំសួរចាស់ចាស់ចុះកំតិចនេះហ្មេចថៃវាមកយកមាសយកផ្ទិលប្រាក់ផ្ទិលខាត់ផ្ទិលអីណាដែរពុទ្ធបរិស័ទប្រគេនមកលោកណាដូចចាស់ចាស់ពីដើមសបូរអរិយផ្ទិលខាត់ផ្ទិលអីណាលង្ហិនជួយអីណាហ្នឹងយកមកប្រគេនលោកយកមកដាក់ចែកដីនេះទៅជាឃ្លាំងមួយណាទៅជាឃ្លាំងបាទដូចជាឃ្លៀងរសាររបស់មនុស្សឡាយអញ្ចឹងទៅមានអារបស់ល្អហ្នឹងយកមកប្រគេនលោកលោកយកមកដាក់នឹងទៅទុកនឹងទៅអានេះអញ្ចឹងអឺមិនបានសម័យនោះគេយកតែមកប្រគេនលោកក៏អត់ទុកខ្លួនឯងទេមិនអញ្ចឹងມັນដឹងមិនអានឹងដើម្បីគេធ្វើបុណ្យគេប្រគេនមកលោកបណ្ដោយឲ្យទិសកសលនឹងជូនទៅទុកអានេះទៅតែទុកជាស្ពានអញ្ចឹងណាបាទទុកជាស្ពានអូពេលក៏អាចមិនដូចជាថាបញ្ជូនបុណ្យកុសលឲ្យនេះស្លាប់ទៅអញ្ចឹងណាអូនងប់ទៅអញ្ចឹងកូនចៅនឹងមិនហ៊ានទុកយកប្រគេនលោកមកទិសជូនដល់អ្នកមានគុណរបស់គេទៅបាទគេជំនឿច្រើនអញ្ចឹងបាទតែពិតជាគួរចាប់អរំកាន់តែខ្លាំងតែពីដើមអើយមកវត្តទីនេះគឺជីវិតតែមានភាពស័ក្តិសិទ្ធិភាពខ្លាំងពូកែហើយក្នុងជំនឿរបស់ពុទ្ធបរិស័ទក៏ដូចជាចំណុះជើងវត្តនៅក្នុងស្រុកបាកានយើងហ្នឹងទោះបីជាទទួលបានរងការបំផ្លិចបំផ្លាញជាច្រើនលើកជាច្រើនសារពីប្រជាមិត្តផងដោយសារតែស្ទើរបញ្ហាសង្គ្រាមផងហើយប៉ុន្តែបច្ចុប្បន្នវត្តនៅតែរក្សាភាពខ្លាំងឬវត្តនៅតែមានគេហៅថាបណ្ដុំនៅក្នុងប្រលឹងអ្នកខ្លាំងអ្នកខ្លាំងរបស់យើងនៅតាមថៃបាទបាទនៅតាមថៃថាទោះបីជាថាមិនខ្លាំងដូចជាមុនក៏ដោយឬក៏យ៉ាងណាក៏យើងមិនហ៊ាននិយាយដែរក៏ប៉ុន្តែបើតាមអ្វីដែលលោកតាមានប្រសាសន៍ក៏ដូចជាជំនឿរបស់ក្នុងជើងវត្តនៅតែជឿតានៅតែជឿវត្តគឺនៅតែនៅតែមានបារមីបាទស័ក្តិសិទ្ធិនៅតាមផ្លូវមកមិញហ្នឹងលោកតាប្រាប់ថាមានតែការបួងសួងសុំកូនសុំឲ្យបានអញ្ចឹងបាទបាទពីដើមអញ្ចឹងមកអញ្ចឹងមកយកសុំតារែកហ្នឹងឲ្យចូលមកសុំព្រះអង្គសុំព្រះអង្គឲ្យលើព្រះអង្គឲ្យក្រុមបានអាមួយនោះគឺបច្ចុប្បន្ននេះណាបាទទៅមកវានេះអាមួយគឺវាធំដែរហើយអាយុ3 4 10ហើយបាទគឺថាវាប្រព្រឹត្តនេះនោះណាស្អីអាស្អីស្អុកអីនោះហក់ទឹកងាប់ទៅអាហ្នឹងម្ដាយនៅយើងអឺខាងក្រុមបានដបងនោះវាវាត្រីវាត្រីបាទអេវាត្រីក្រុមបាត់ដបងបាក់ព្រាព្រាបាក់ព្រាចុះនៅបាក់ព្រាហ្នឹងដល់វាមកហ្នឹងក៏នៅហ្នឹងហក់ទឹកងាប់ហ្នឹងអញ្ចឹងទឹកទឹកក្រៅយើងនេះអូទឹកលោកកាលដូចថាវាប្រព្រឹត្តនេះទៅវាក្បត់នឹងព្រះអង្គណាអូមិនអូហក់រត់ទៅហក់ទឹកហ្នឹងងាប់អញ្ចឹងហើយអូបាទ
គាត់ធ្វើអីគេដែរអូបានដល់ស្អាតហ្នឹងប្រមាថអីគឺគាត់មិនដែរហ្នឹងអំបែកបាទអូគាត់ថាយកនេះទៅថាយកស្អីសារីនិយាយអីមកណាអូមកលោកហ្នឹងអូមានន័យថាលោកគាត់ទៅធ្វើអបាយបាទអបាយមុខនៅក្នុងវត្តហើយក៏មានវិស័យនឹងរត់ចេញទៅក៏ហក់ខ្លួនឯងទឹកហ្នឹងទៅងាប់លោកស្រង់យកធ្វើបុណ្យចាំថាវត្តនេះគឺមែនតើគឺបាត់បានដែរបាទបាទបាទរឿងរ៉ាវដើមវាហួសហេតុវាហួសនឹងវិស័យនៃអនុគ្រោះឲ្យបាទបែរអានឹងបែបអញ្ចឹងមែនម្ដងវិស័យនឹងអនុគ្រោះឲ្យហើយអញ្ចឹងក៏ព្រមមានមួយតែនឹងមកសុំអញ្ចឹងមកមកសុំអញ្ចឹងបានកូនមែនបានកូនបានកូនមែនដល់នេះអញ្ចឹងទៅដល់ធំសម្រាប់ទៅប្រហែលជា3ដល់4រອບហ្នឹងណាបាទអមលីនឹងទៅមកនៅបានប្រហែលជាមួយអាទិត្យបាទអូក៏មានស្អីចាប់ថាចាប់ណាយកមកលូបហ្នឹងអូទៅយ៉ាងចឹងទៅហើយដល់ពេលអាមានស្រីនៅរត់រួចទៅវាទៅបាត់ទៅឯអាខ្លួនឯងហក់ទឹកងាប់ទៅទឹកកោះក្រោយហ្នឹងបាទអានេះជាប់នេះឥឡូវលោកកំពុងនេះកសាងស្ពានឆ្លងកាត់ទៅកាត់បាទធ្វើស្អីទៅធ្វើកន្លែងពុជនីយឋានអីស្អីពុជនីយឋាននៅនឹងទៀតឋានវិសេសមែនតើនៅនឹងអញ្ចឹងមកធ្វើឲ្យប្រសាទៀតហ្នឹងបាទបាទអើហើយយកស្អីទៅដាក់តាំងឲ្យជន់បរទេសអីគេមកមើលមកអីអូអូទៅចូលបាត់សាសនាទៀតទេសចរជុំបើសិនជាបច្ចុប្បន្នយើងនេះវិញយើងឃើញថាកិត្តិនាមរបស់វត្តយើងក៏ដូចជាអីចឹងយល់ថាភាពខ្លាំងរបស់វត្តទៅហ្នឹងនៅតែបន្តធ្វើឲ្យពុទ្ធបរិស័ទមកច្រើនទេលោកថ្ងៃនេះតាបាទច្រើនតាគាត់ក៏បើខែកឋិនវិញគាត់ដាក់ប្រពៈប៉ុណ្ណោះអាខ្លះណាស្អីនោះរាប់រយរាប់ពាន់សាដកនោះអូបាទច្រើនណាស់នោះបាទបាទចឹងមិនថាបាទដល់មកដល់អ្នកគេជំនឿនោះបាទមកតាំងពីភ្នំពេញអាខ្លះណាពីបាត់ដំបងមកអីណាមកសារជាពាក់ប៉ុណ្ណោះយកសាដកមកអាខ្លះចពោមកអាខ្លះសង្កដីមកអាខ្លះបាទមកដោយសារតែលោកតាជាចាស់ព្រឹទ្ធាចារ្យនៅក្នុងវត្តហើយនឹងក៏ចង់និយាយថាលោកតាក៏បានធ្វើការនៅក្នុងវត្តយូរដែរជាធម្មតាលោកតាមានធ្លាប់ជួបហេតុភេទណាដែលចម្លែកចម្លែកដែលរត់នៅក្នុងជីវិតលោកតាផ្ទាល់សម្រាប់ពាក់ព័ន្ធប្រវត្តិយើងនេះចឹងទេឥឡូវដូចវាបាត់ដែរពីដើមពី79មកពីដើមកាលឲ្យខ្ញុំនៅបួសយប់ឡើងចឹងលេងពេញពីថ្ងៃ8ថ្ងៃពេញបោលឿទៅហឹងនៅវត្តហ្នឹងមិនដឹងហ្នឹងមិនដឹងភ្លេងណាបាទឮពេញទៅវត្តទៅពេញហ្នឹងទៅហឹងទៅរាល់ថ្ងៃសិលរាល់ថ្ងៃសិលថ្ងៃ8ថ្ងៃពេញបោបាទអត់តាល្ងាចថ្ងៃ8ថ្ងៃពេញបោហ្នឹងពេញពីចាប់ចាប់អត់តាល្ងិតម៉ោង6ចាប់បាទមកមើលមិនដឹងភ្លេងហ្នឹងឮណាមកដល់នេះឮឯនោះទៅឯនោះឮឯនេះយ៉ាងមកហើយពេញណាស់ហើយជាប្រមាណឆ្នាំមុនដែរអឺបាទតាំងពីខ្ញុំអាយុ8-10អូតាំងពីក្មេងបាទតាំងខ្ញុំបួសនេនបាទ8-10ពីដើមកត់នៅត្បូងកត់មកនៅហ្នឹងវាអត់សុខបានសុំដីពុទ្ធបរិស័ទខាងក្រោយនេះពីដើមទូញឯហ្នឹងវត្តអត់សុកមិនអើនៅទៅលោកនឹងចេះតែស្ពឹកហើយ
យប់ឡើងជួងកាលពួកអមនុស្សមកចាប់ទាំងជើងចាប់ស្រាប់ស្បងលោកនេននេនបានសុំគេមកនៅសុំធ្វើកត់កត់មកនៅខាងលិចនេះអូលោកពីដើមដូចថានៅត្បូងនេះបាទជាប់មាត់ស្ទឹងហ្នឹងប្រសងលោកគង់នោះនេះបាទដល់ពេលនៅអត់សុខនៅទៅយប់ឡើងពួកអមនុស្សចាប់ពួកខ្មោចចាប់ទាញជើងចាប់ជើងជួងកាលទាញខ្សែសពួតរពោស្អីហ្នឹងទាញស្រាប់សម្រាប់ខោសម្រាប់ស្បង់អីហ្នឹងបាទនៅម្បានហ្នឹងចាស់ចាស់ក៏សុំដីយាយតាអ្នកស្រុកហ្នឹងបានមកនៅខាងលិចវត្តនេះវិញធ្វើកត់ខាងលិចវត្តនេះបានសុកបាននេះនឹងតរៀងទៅអញ្ចឹងឥឡូវនេះក៏អត់ធ្វើដែរគាត់ខាងនេះអត់ដោយឥឡូវមិនដឹងហេតុផងគិតថានឹងដោយសារតែយើងនៅផ្លូវគេនៅកន្លែងគេមិនដឹងហ្នឹងមិនដឹងមិនដឹងដល់ឥឡូវក៏អត់មានណាហ៊ានធ្វើដែរអត់អត់នេះមើលតែលីងថៃមានសាលាបល័យមួយនៅចុងនោះអាយោអូយជិះចង់ព្រឺរោមអូលេងមកទីអញ្ចឹងស្ដែងស្ដែងអញ្ចឹងមិនហើយបាទស្ដែងស្ដែងតែយប់ទេអូតែយប់ទេប៉ុន្តែសម្រាប់បន្តពេលបច្ចុប្បន្ននេះវិញអត់ទេអត់ដែរអីលេងដែរឃើញប៉ុន្តែអត់មានធ្វើអីកត់អីនោះផងគាត់ថាធ្វើតែនេះមួយលើនៅអត់ស្រួលដែររឿងរាវស្អីណាស្អីទៅបានរើចេញមកធ្វើខាងនេះទាំងអស់ទៅលិចទាំងអស់មកយីមកបាយទៅខាងលិចនេះគឺថាទីទាំងអស់នោះគឺបានពុទ្ធសាសនាចំណុះជើងវត្តបាទនេះចូលជាបច្ច័យចូលជាបច្ច័យទិញខ្លះគេនឹងអាទិញគេខ្លះសុំគេខ្លះអញ្ចឹងគេប្រគេនទៅណានាដែលម៉ែអូគេស្លាប់ទៅដីនៅនឹងណាគេប្រគេនខ្លះមកយកបុណ្យយកកុសលទៅបាទពីដើមនេះត្រឹមយើងនេះប្រឡោះខាងនេះខាងនេះដើមឈើនឹងផងទេវត្តទីវត្តតើមកធំយើង79នេះតាបាទបាទអើបាទការដែលមានរឿងអមនុស្សអីទាំងអស់ហ្នឹងដោយសារតែសម័យដើមនៅទីនេះធ្លាប់ជាកន្លែងតែមានការប្រហារជីវិតឬសម្លាប់មនុស្សអីយ៉ាងម៉េចទុកតាបែបមិនដឹងចុះកាលសម័យខ្មែរក្រហមវិញវត្តនេះយើងយកទៅធ្វើអ្វីវត្តនេះបើតាមខ្ញុំដឹងខ្ញុំអត់នៅផងនៅនេះបាទខ្ញុំភៀសខ្លួនចេញទៅនោះគេថាយកមកដាក់ពេទ្យយកមកដាក់អ្នកឈឺអូបាទអូអញ្ចឹងបាទមិនជាចម្លែកទេគឺមែនជឺពលបើមានពេទ្យច្បាស់ជាមានអ្នកខ្លះប៉ុន្តែដែលថាឈឺដែលថាអមនុស្សអីនោះតង់ពីមុនមុននោះពួកឪពុកឪនៅក្មេងបាទមុនទេក្មេងវាមុនបាទស្មានតែចិត្តអត់ទេអត់ទេអត់មានតែចិត្ត5 7 6នេះក្រោយទេខ្ញុំមុននោះតាំងពីមុនតាំងពីខ្ញុំនៅនេះណោះខ្ញុំនៅនេនណោះបាទយុ8 10 7 10ណោះឪឡើងឪ3ឆ្នាំបួសនេន3ឆ្នាំបួសភឹក6ឆ្នាំអើចង់សួរកន្លែងពេលដែលទាញកាលនោះអើមានដឹងថាពេលហ្នឹងយើងមានមើលឃើញអត់អត់ឃើញតែដៃទាញយកទាញច្បងទាញអីចឹងទៅលោកចាប់ទាញវិញទៅចាប់ទាញមកលឹកផ្អើលគ្នាហៅគ្នាហៅគ្នាទៅរត់ផ្សាយតែមិនគុណនេនអីនេះអត់ទេមិនគុណនេនអងណាលេងអត់ទេអត់ទេយប់ជ្រៅយប់ម៉ោង7 8ហ្នឹងមិនថាចាស់តែអានេះយើងដូចថាម៉ោង7 8យើងកំពុងរៀនអញ្ចឹងតែមើលរៀនពេលដើមយើងអត់ឲ្យស្លឹករឹតណាមិនមានអត់សុភោដូចយើងសប្ងាយទេណាស្លឹករឹតគេប្រវាយវាយនេះក្រាំងនឹងមើលរៀនណាបាទឲ្យដល់ម៉ោង9ម៉ោង10ឲ្យឈប់ហើយឈប់មកទៅសឹងហើយដល់សឹងលក់ទៅវាមកទាញសម្រាប់យកខោសម្រាប់អីហ្នឹង
សម្រាប់គាត់ដល់សម្រាប់នេះអត់យកទេអត់យកទេយកទៅណាគាត់ទៅទាញសម្រាប់គេទៅហើយវាលេងជាមួយលោកហ្នឹងលេងក៏មិនដឹងអីមិនដឹងទេបើប៉ះលោកឲ្យលោករត់គេចចេញបងខ្ញុំតែប៉ះដែរអើអត់ដែរប៉ះដែរតែគាត់ឮអងអងផ្សេងផ្សេងលោករត់ទៅគេមុនបាទបាទបាទហើយឮគេមុនគេប្រាប់ឲ្យលោកចៅអធិការហ្នឹងលោកតាអឺនឹងក៏លោកមានសង្ឃអធិការណាតែបើអាចោប្រយ័ត្នណាដេកអត់ថ្វាយគុំព្រះប្រយ័ត្នពួកអមនុស្សសត្វយកស្បងបាត់ណាហើយអញ្ចឹងអត់ហ៊ានខាននេះហ៊ានខានអញ្ចឹងធ្វើកិច្ចនមស្ការគ្រប់គុណព្រះតនត្រៃតារៀបសឹងថ្វាយគុំបាទខ្លាចពួកអមនុស្សពួកលោកប្រាប់អញ្ចឹងសារអធិការបាទចុះអើពេលអើនៅក្មេងឯកន្លែងប្រាសាទនេះអើដែរមកយុបយុបឡើងដែរមានពួកអមនុស្សពួកអីទេអត់លុយអត់អីដែរអត់ណាអត់កន្លែងហ្នឹងគឺអាចរៀនធររៀនអីទៅបានរៀនធរនាំគ្នាយុបចឹងអង្គុយតាមជ្រុងគឺតាមជ្រុងនេះឯងបាទអង្គុយជ្រុងជ្រុងហ្នឹងនាំគ្នារៀនសម័យបដាំអុជធូបអត់ទៅអាជុំត្រែងអូអាធូបចាញ់បែងយើងប៉ុណ្ណឹងហ្នឹងបាទបាទអត់មានទៀនមានភ្លើងអីមានភ្លុំភ្លុំមើលអសភ្លុំហ្នឹងមើលចឹងអូអត់វាសោត3ឃ្លាម្ដងចឹងទៅមើលចឹងទៀតចាំអាហ្នឹងហើយបន្តមកទៀតចឹងមកកាលនោះមានពើភ្លើងពូលភ្លើងអីពីណាមិនដឹងមានពូលភ្លើងឯណាមានចង្កៀងប្រេងកាត់អត់មានអត់ទេអត់ទេបាទអត់ទេកាលហ្នឹងអត់ទាន់មានទេដល់ក្រោយមកខ្ញុំបួសផឹកបានមានចង្កៀងប្រេងកាត់ហ្នឹងបាទព្រះកាលបានចូលបាទបោចូលមកបាទទៅចឹងវិញហ្នឹងណាអើត្រង់ជាគៀងគេនាំគ្នាធ្វើអីបើយើងចង់ភ្លឺប៉ុន្តែវាពិបាកនឹងរៀនអានេះខ្លាញ់ត្រីបាទអាខែអសុចក្តឹកហ្នឹងបាទហ្នឹងគេបានត្រីហើយសុំខ្លាញ់គេឲ្យគេជំហ៊ាវអាខ្លាញ់ហ្នឹងឲ្យដាក់បច្ឆេះកណាត់ទៀតមិនហុយពងបើឆៃផ្សែងលុំហ្នឹងបាទអរនេះយើងដាក់ឆ្ងាយយ៉ាងមកបាទចានដាក់ចានណាបាទដាក់ចានហ្នឹងដាក់បិឆៃអឺមិនដៅមែនទេតែម្យ៉ាងហ្នឹងប្រឹងមែនទេកាលនោះបាទអូតែអញ្ចឹងមែនទេប៉ុន្តែបើយើងឈៀមនឹងសម័យវិដើមសម្បូរអ្នកចេះច្រើនណាបាទតែសម័យយើងឥឡូវដូចមិនសូវទេទៅវាស្រួលពេកទៅដល់ស្រួលពេកអញ្ចឹងថ្ងៃគាត់ណាសឹកបាន3ថ្ងៃខ្លះរថថ្វាយគុំព្រះមិនឃើញផ្លេចអស់លេងបាក់ផ្លេចអស់ហើយដូចខ្ញុំលេងវាបាក់ហ្នឹងណាសង្កាយតាំងពីថសូត្រមុននេះនៅចាំទាំងអស់បាទសម្បទេយេសន្តាបណៃធានករណីមេតាញ់ឯណានៅចាំឲ្យទាំងអស់ចាំឲ្យទាំងប្រែទាំងអីទៀតចាំទាំងប្រែទៀតអូយធម្មតាអើខ្លាំងអាភិអីវ៉ានេះចឹងអាចារ្យគាត់ទៅខ្ញុំចូលអាចារ្យពី2006បាទអើមកទល់គេដែលបច្ចុប្បន្ននេះហើយដល់ឥឡូវនេះខ្ញុំដើរឡើងរួច2ឆ្នាំហើយបាទបាទវាទ្រុបទ្រោមលើបកគលឲ្យគេគាត់ថាប្រាប់ឲ្យអានេះធ្វើចេះចេះនេះធ្វើចេះចេះគាត់ថាតូអង្គុយធ្វើជាបកគលហើយបាទបាទគាត់បកខែបាទគាត់ធ្វើខុសគ្រាបកទុំចឹងទៅតាបាទគាត់ធ្វើខុសមានលងមានម៉ូកំរាមកំហែងទៀតនោះណាអីគេលងបាទអាចនឹងស្អីមួយម៉ូអញ្ចឹងមេមួយថ្ងៃមុននេះនៅព្រះច្បកប្រហែលជាម៉ោង1ជាងម៉ោតងយប់មកមកយកខ្ញុំទៅដេកបានម៉ោស្អុយឯងពេញផ្ទះខ្ញុំអាណានៅបានស្អុយនោះស្អុយលប់មានអីមកប្រហែលទៅធ្វើកិច្ចឲ្យទៅប្រោះទឹកប្រោះអីទៅបាត់ស្អុយពេញផ្ទះបាទស្អុយពេញផ្ទះមកហើយ
យកដកដង្ហើមរួចអានឹងកន្លែងនឹងដោយសារទៅបូជាហើយឬមិនអើអានេះបូជាហើយណាយកធាតុយកធាតុមកណាបាទធ្វើយើងធ្វើអត់សមអានឹងវាខ្វះការចេះដឹងបាទអូបាត់ពិសោធន៍ធ្លាប់ធ្វើអាចារ្យភ្លុកពេលច្រើនឆ្នាំហើយអូននោះអូខ្ញុំធ្វើតាំងពី2006មកអាយយអូពេលដែលបាត់ពិសោធន៍ធ្លាប់ធ្វើអាចារ្យភ្លុកចឹងមានពេលខ្លះដែលដុតទៅអត់ចេះដែរមានដែរឬក៏ដុតទៅមានបញ្ហាអីដែរឬក៏ឃើញអីដែរទេអត់ដែរឃើញស្អីបើអត់ចេះអានេះមកពីអុសទេអញ្ចឹងបាទអុសយើងអុសស្រាយអត់មានល្ងើកបាទបើថាអុសយើងមើលមនុស្សដែរបើមនុស្សថិតត្រូវរកអុសខ្លឹមបាទព្រោះមានល្ងើកច្រើនបាទហើយដល់អុសស្វាយអុសជទាលអីវាមានអីផេះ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 អត់មានល្ងើកបាទអញ្ចឹងអត់ចេះបន្តបាទអាចថាអូខ្មោចនឹងប៉ាកែណាប៉ាកែអីប៉ាកែអត់អុសអត់ល្ងើអត់ល្ងើខ្ញុំលុតរាប់ភ្លេចហើយបងណាបាទចាក់គួយរាប់ពាន់ចាប់តាំងពីត្រឹមត្រៀងចងសួរណាណាក៏ស្គាល់ខ្ញុំអាចារ្យយូគីណាបាទបាទអត់ទៅត្បូងវាទួលគ្នាតលាក់កសែងព្រះច្បក់ទួលគ្នានេះនោះព្រះបលីបាទលាជ័យបលីជ័យបាទអញ្ចឹងបានន័យថាជីវិតជាមួយនឹងរឿងហ្នឹងគឺអើធ្លាប់ជួបច្រើនលេងខ្លាចលេងអីបាទនេះដូចលេងដឹងថាខ្លាចអត់ដែរខ្លាចបាទអត់ដុតដុតខ្លាចខ្លាចអីអត់មានអារម្មណ៍ថាខ្លាចផងស្ទុំហីបាទស្ទុំទៅហើយអត់ឯងវាឆ្អែតតាំងពីខ្ញុំនៅបួសនៅបួសចាស់ចាស់ពីដើមគាត់យកអីអ្នកដែលគេងប់ហ្នឹងយកច្រកអីអាធិតយើងហ្នឹងណាកោតហ្នឹងណាជួនកាលខ្ចប់កណ្ណាត់រុំជួនកាលគេមានអាឡើងស្អីអាកោតយើងដីណាកោតពីដើមមិនកោតដីដុតដូចយើងក្អមឆ្នាំងណាបាទយកមកផ្ញើកោតនឹងកំពងជពេពេញដូចអត់អីអូនឹកឃើញថាដែលឆ្អឹងណាចេះលងណាអញ្ចឹងទៅអារម្មណ៍អញ្ចឹងទៅវិញអញ្ចឹងបាទអូអានេះមកថាយើងស៊ាំជាមួយនឹងរឿងហ្នឹងបាទវាឆ្អែតឆ្អន់ទៅលែងខ្លាចហើយកោតធំមួយពីដើមមិនគាត់ធំនៅខាងលិចបាទខាងលិចពាហ្នឹងអត់ចំអត់ធំបាទអូក្រៅពីខ្ញុំអត់ណាចូលបានកន្លែងហ្នឹងអូបន្ទប់ហ្នឹងយប់ឡើងគាត់ថាល្ងិតបន្តិចថាពួកអស់ហ្នឹងមកឬក៏គុំក៏គឺដាំងដើរឯងទៅទីងទៅតាំងពីហ្នឹងអើបើខ្ញុំនៅអត់ណាឃើញស្អីណែអូតយាយចាំបាទបាទតែអូមានសុទ្ធធោះសុទ្ធអីអត់ទេមានស្អីមានថ្វាយគុំព្រះបាទគ្រូគ្រូអានតែប៉ុណ្ណឹងបាទតែប៉ុណ្ណឹងតែអ្នកផ្សេងចូលអត់បានចូលនេះអត់បានហ្មងចូលអត់ថ្លៃបង្គំផ្ទះអាហ្នឹងបែបអញ្ចឹងគុំមួយបួសបាត់សកលគ្នាណាសេរីប៉ាក់ក៏ងាប់ហើយបាទងាប់ពីខែមុនអូខ្ញុំអត់នៅផ្ញើកន្ទប់ហ្នឹងកូនសយកកូនសហើយគេមិននេះអីគេចង់ដឹងគេទៅដេកកន្លែងខ្ញុំហ្នឹងបាទបាទចុះម៉ែពូននេះក៏ហ៊ានដេកម្នាក់ឯងមកមកកត់មកជាហៀងនឹងដើរម្នាក់ឯងអោអត់អោកូនសអីចាក់សហ្នឹងខ្ញុំទៅសូតមួនគេនៅបឹងព្រៃបាទហើយវាយប់ជ្រៅទៅគេអត់អោយមកគាត់នៅសឹងឯហ្នឹងទៅដាក់សម្ភារៈទៅស្រាច់យកសង្ស្ដីអីហើយស្រាច់បាទដល់អានេះមានអីអោយឈ្មោះអាចារ្យរឹមអាចារ្យរឹមមកសឹង
ដល់អេមកវិញយូអំបលាអលែងនោះហាដេកអត់បានតិចតិចមកហៅតិចតិចមកហៅអររអេដេកមិនបានហើយចុះអេនៅនឹងអត់ហៅហើយថាមិនហៅអលែងផងនឹងអាណាផងបើគ្នាឃើញស្អីផងប៉ុន្តែវាដូចយូរទៅដូចសំសំលេងខ្លាចលេងអីអត់លេងខ្លាចលេងតហើយពីដើមចាស់ចាស់ពីដើមគឺចានផ្លុងផ្លុងផ្លុងបាទគេផ្លុងផ្លុងហ៎បាទផ្លុងសម្ភារៈហ្នឹងណាដូចថាខ្មោចងាប់អញ្ចឹងងាប់ពីថ្ងៃអញ្ចឹងគេដុតគេអីហើយអញ្ចឹងប្រឡាប់បដាចានឆ្នាំងស្អីអាណាកាទីលខ្នើយអីហ្នឹងយកទៅគេលោកគេយកទៅផ្លុងដាក់យប់ដាក់ចោលណដាក់ចោលណបាទចំងាយសឹងថាណសាលារៀនអីណោះបាទហើយគេដុតធូបហ្នឹងតាំងពីវត្តពីពីកតតនឹងបាទហើយអត់ថាគេងាប់ថ្មីគឺផ្លុងចាស់ចាស់ពីដើមចាស់ណាស់ផ្លុងហ្នឹងហើយទៅមិនទៅអូអោទៅទៅឆាកយកហ្នឹងខ្លះគ្នាអត់ហ៊ានទៅញាក់ដូចកូនកណ្ដុលអញ្ចឹងទៅដល់អាគេអ្នកនៅចាំហ្នឹងខ្ញុំក្នុងចិត្តថាមិនដែលអាគេដាក់ចោលអត់មានមនុស្សនៅបាទបាទប៉ុន្តែដល់ចាស់ចាស់ខ្លះគាត់ថាទៅតាមផ្លូវឃើញតែរយៈឃើញតែស្អីណាកញ្ញាកញ្ញាថាមិនដឹងលើយើងអត់ភាវនីបលែងអញ្ចឹងមានស្អីមានពុទ្ធគុណធម្មគុណបាទបាទចាំភាវនីទៅពុទ្ធគុណធម្មអញ្ចឹងទៅស្អត់អីទេសុខបាទបាទឫស្អីធំជាងពុទ្ធបាទបាទអើសំណួរចំនួនចុងក្រោយចង់សួរអើតតងជាមួយនឹងចេះខ្ញុំដូចជាមិនទាន់ជាច្បាស់រឿងពាក្យថាបកានអើមានបានដឹងរឿងថានៅនេះយើងដាក់ឈ្មោះបកានអីហ្នឹងក៏មានប្រវត្តិអីយ៉ាងមិនដែរអើនៅអើមានបានដឹងទៅថាស្រុកទេសយើងពីដើមដែលយើងដាក់បកានហ្នឹងអើមានដែរដឹងប្រវត្តិនៅវត្តនេះក៏ដាក់បកានដែរអើឬតើអានឹងបើតាមខ្ញុំអានេះដូចថាពិតឬក៏ពិតម្លឹងឯណាគាត់ថាតាមចាស់ចាស់នេះគាត់ប្រាប់ហ្នឹងថាបានការបានការដើមបានការបានការបាទមិនមកការទេបានការអូបាទពួកពោធិសត្វនេះមិនដែលប្រច្រាស់ទឹកមកមកដល់យើងសយោព្រះមលូហ្នឹងគេកាត់ជាប់ហ្នឹងអត់នៅដាច់ខ្សែចំណងហ្នឹងចែមកមិនដែលប្រច្រាស់មកមកដល់ចាយល់នេះចេកយល់នេះចេកយល់បាទគេហៅចាយល់តឹងយូរយូរចេកយល់ឲ្យគេដាក់ទៅជាកាប់កលាញ់អូចេះតែនេះហ៎ចេះគេបួលហ៎បាទអញ្ចឹងមកដល់ចាយល់នឹងពាក់ជាប់ក្នុងអានេះដើមចាហ្នឹងវាធំយល់ចូលក្នុងស្ទឹងចេះពីដើមស្ទឹងបាទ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 ពីដើមស្ទឹងឯងដល់វានេះទៅគេបិទនៅដល់បាទនោះអត់ចេញទៅពូសាកវិញបាទបាទបានវាលុបអាស្ទឹងយើងនេះបាទអរឡងចឹងទៅឲ្យដើមពូនឹងក៏ណែតមកទៀតមកទៅនៅនឹងដល់នេះវាលើងអាចារ្យនឹងរួចពីនឹងមកទៀតបានមកមកទៅនៅនេះនៅដើមសុភីនេះសុភីនឹងទៅទៅស្ទឹងនៅមកស្ទឹងពីមកច្រាំងឯណាបាទចឹងក៏មកទៅនៅនឹងហើយដល់ចាស់ចាស់ប្រតិចារពីដើមសបូនអ្នកខ្លាំងអ្នកខ្លាំងណាអ្នកមានចំណេះវិជ្ជាមានអាគមអមអាមអីហ្នឹងបាទគាត់លំគ្រឿងតងយកអំបោះ3តសៃហ្នឹង7តសៃហ្នឹងយកមកគួចហើយក៏
គេធ្វើរៀបជាបាយសីធ្លឹបជាតធអីណាគ្រប់សពបែបយ៉ាងណាអានេះរៀបបូជាផ្កាភ្ញីអីបាទក៏គេម្ដងចេញមកបានឈ្មោះគេហៅថាបានកាបានកាហើយយើងយល់ណាអូដល់យូរយូរទៅคล้ายទៅជាបកានអានេះវាចឹងឯណាបានកាបានកាដើមពូនឹងទេដែលយើងយកបាននោះណាពួកគេស្ទាក់ឯនោះតាំងពីក្តារតាំងពីសិយោតាំងព្រះមលូឯព្រះមលូនោះគេហៅព្រះមនៅទេពីដើមមកបាទព្រះមនៅព្រះមនៅដល់យូរយូរទៅទៅជាព្រះមលូទៅបាទអានេះវាចេះមានហេតុចឹងណានឹងតាមចាស់ចាស់ទេដែលគេគាត់រៀបរាប់បាទអើបាទជាតាខ្ញុំគាត់រៀបរាប់ដល់ដំពូនឹងដែរពីណាវិញអើដែរពីតលេសាបមកចាញ់ពីតលេសាបមកដែរពីតលេសាបមកអូហូតមកមកចេះមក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 ដល់ពេលស្ទាក់ស្ទាក់បាននៅណាអូមកស្ទាក់បាននេះក្នុងវត្តបណ្ការនៅយើងវត្តបណ្ការនេះបាទវត្តហ្នឹងអញ្ចឹងដំពូឥឡូវនៅណាអូមាននេះនេះនេះនៅកូនអូដំពូនេះបាទអូឡងរែកអូកងអង្គូណានោះតើខ្ញុំកើតមកហើយប្រវត្តិរឿងរ៉ាវអត់ដឹងថានៅនេះអញ្ចឹងដល់ពូអញ្ចឹងយើបានយើងអូអញ្ចឹងវត្តបកានពាក្យបកានហ្នឹងគឺបានប្រភពដើមពីដើមពូនឯងបានន័យថាបានកាដោយសារតែស្ទាក់ឲ្យយើងបានបានបាទយើងរៀបអូគ្រឿងសការៈបូជាអីហ្នឹងសពគ្រប់អស់ហើយអញ្ចឹងក៏តែងមកមកឆ្លើយមកបាក់បានឈ្មោះអើហៅថាបានកាបានកាបាទបានកានឹងលោកមកពីសៀមមួយមកលោកតាសៀមលោកតាសៀមលោកតាសៀមបាទលោកអ្នកខ្លាំងប៉ាកែអញ្ចឹងបាទអូបាទដូចថាលោកអ្នកតដុងណាបាទលោកដល់តដុងតាមភ្នំហ្នឹងមកមកឃើញនឹងវាព្រៃខ្លាំងណាបាទក៏នាំពុទ្ធបរិស័ទហ្នឹងធ្វើជាវត្តទៅបាទអូអឺយូរបានយូរណាស់បាទច្រើនច្រើនរឿងកប៉កប៉ុកអញ្ចឹងកន្លែងពកដើមពោនេះបានន័យថាពីដើមពេលដែលនេះមិនមែននៅនេះទេសាប់មកពីនោះមកពីតលេសាបានអូខេបានចេញទៅរៀបមកពីតលេសាមកពីឈាមអានេះបើអានេះជារឿងដែលយើងតតគ្នាមកបាទបាទតតគ្នាមកបាទដាក់ឈ្មោះថាអញ្ចឹងទៅពីប្រវត្តិធម្មតាប្រវត្តិនេះទៅមិនមែនពេលខ្លះបើយើងគិតថាប្រវត្តិចេះចាស់ចាស់តែងពេលខ្លះយើងគិតថាបើតែងចេះរស់នឹកតែងឃើញឧទាហរណ៍ពេលខ្លះវាជារឿងដែលមិននឹកស្មានដល់ហ្នឹងអញ្ចឹងណាត្រូវបាទបាទអរគុណតើអញ្ចឹងមិនដែរបងហ្នឹងហើយយើងសន្មតធម្មដំណឹងស្រេចណាបាទបាទដូចជាយើងហ្នឹងហើយហ្នឹងហើយអូហ្នឹងហើយពុកម៉ែបងប្អូននិយាយលោកតាទាំងអស់គ្នាអញ្ចឹងទាំងអស់នេះគឺជាសាច់រឿងដ៏គួរឲ្យចាប់អារម្មណ៍មួយនៅក្នុងវត្តបាកានរបស់យើងដែលប្រែក្លាយមកពីថាបានកាហើយទៀតសោះនោះគឺយើងមាននៅសាច់រឿងជាច្រើនដោយដែលលោកតាបានជម្រាបជូនមកដល់ពួកយើងបានសម្ដាប់ហើយនឹងបានស្វែងយល់បន្ថែមអំពីប្រវត្តិនៅក្នុងស្រុកមួយនេះក៏ដូចជាវត្តបាកានយើងនេះតែម្ដងបាទសិនជាពុកម៉ែបងប្អូនចង់អញ្ជើញមកធ្វើការបួងសួងបន់ស្រន់នៅវត្តបាកាននេះគឺមិនពិបាករកទេបាទក្នុង Google Maps ទៅថាវត្តប្រាសាទបាកានគឺពុកម៉ែបងប្អូនមិនឃើញផ្លូវមកហើយផ្លូវចេញចូលស្រួលហើយក៏ពិបាករកដែរបាទអញ្ចឹងជាចុងបញ្ចប់នៃវីដេអូពួកយើងទាំងអស់គ្នាគឺពិតជាសូមអរគុណពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃដល់ទស្សនាវីដេអូនេះតាំងពីដើមដល់ចប់អរគុណអរគុណដល់បាទអរគុណបាទពេលវេលាប្រាប់ចៅចៅឲ្យបានដឹងសាច់រឿងបាទមែនតើនឹងការបំភ្លឺពីលោកតាបើគ្មានការបង្ហាញពីលោកតាទៅជា
ចាស់ប្រតិចារទេពួកយើងច្បាស់ណាស់គឺមិនអាចដឹងនៅសាច់រឿងទាំងអស់ទេបាទជាពិសេសគឺសាច់រឿងទាំងអស់ហ្នឹងគឺអាចបន្សល់ទុកដល់ក្មេងៗជំនាន់ក្រោយឲ្យដឹងប្រវត្តិទី1យើងដឹងប្រវត្តិពីព្រះអង្គបាយបពៈទៅទិសខាងលិចហើយទី2យើងអាចដឹងអំពីប្រវត្តិរបស់លោកតារ៉េចហើយយើងដឹងអំពីលោកយេសាកោបហើយនឹងពោរស័តយើងហៅថាពោរស័តចឹងបន្តពោរស័តបាទពោរធិស័តពោរធិស័តបាទពោរធិស័តអានេះវាជាប់រឿងជាមួយនឹងខេត្តពោធិ៍សាត់តែដឹងហើយដឹងហើយបានវាចម្លងអានេះទៅដាក់អីនោះវិញចម្លងពោធិ៍សាត់នេះយកទៅដាក់ពោធិ៍សាត់អីនោះយកខេត្តតាពោធិ៍សាត់ខេត្តបដោខេត្តបដោខេត្តបដោអូអីចឹងចឹងរឿងរ៉ាវចេញពីទៅនេះចឹងពីនេះទៅតាចឹងណាបានតែឈ្មោះថាពោធិ៍សាត់ទប់អនុបំបែកទឹកនឹងទៅខេត្តឯនោះពួកនេះវាព្រៃបាទសត្វតាព្រៃណាបាទចឹងខាងនោះវាវាលចឹងគេយកអានោះទប់អានេះបាទទឹកនឹងហូរធ្លាក់ទៅនោះវិញបាទអើបាទទៅក៏កើតពាក្យថាពោសាត់ចឹងសាត់ពោសាត់ហើយវាពាក្យពន់ជាមួយនឹងបាកានបាកានចឹងបានទេថាបាកានទៅទៅបាទបាទចឹងបើនិយាយឲ្យខ្លីបើថាស្រុកបាកានខេត្តពោសាត់នេះបាទពេលមួយនេះគឺជាប្រគឺជាបេះដូងនៃឈ្មោះខេត្តពោសាត់ហើយនិយាយថាជាបេះដូងនៃខេត្តពោសាត់មែនទេពូចំណេះកដាហើយនេះបងតែតាមទៅបងប្អូនបាទគាត់មកថាវីដេអូយើងដល់ចាប់ប៉ុណ្ណេះតែហើយជួបគ្នានៅវីដេអូបន្តទៀតបាទបាទអរគុណ